នៅទីបំផន់ជនសងសាយបើករົດយន្ត Hammer បុកស្លាប់២នាក់បានចូលខ្លួនសារភាពនិងទទួលស្គាល់កំហុសចំពោះមុខសមត្ថកិច្ចហើយករណីគ្រោះថ្នាក់ចរាចរណ៍រវាងរົດយន្ត Hammer បុកម៉ូតូប្តីប្រពន្ធនឹងកូនប្រុស៣នាក់បណ្តាលស្លាប់ចំនួន២នាក់របស់ធនម្នាក់នៅខណ្ឌដូនពេញកាលពីថ្ងៃទី25ខែធ្នូឆ្នាំ2023កន្លងទៅនេះពេលនេះជនសងសាយបានចូលសារភាពនិងទទួលស្គាល់កំហុសរបស់ខ្លួន អ្នកស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនាថ្ងៃទី29ខែធ្នូឆ្នាំ2023បានប្តីទទួលកោតត្រូវចម្ពោះមកច្បាប់នៅរលកំហុសរបស់ខ្លួនក្រោយពីអាយដាមអដាមស្នេហ៍ឯកជួននរិនអគ្គស្នងការរងនងជាស្នងការនគរបាលរាជធានីភ្នំពេញបានអព្វាវនាវឲ្យសមីខ្លួនក៏ដូចជាក្រុមគ្រួសារឲ្យនាំជួនសង្ស័យមកសារភាពនិងទទួលស្គាល់កំហុស តាមបៃអនុវត្តតាមនីតិវិធីនៅថ្ងៃទី29ខែធ្នូឆ្នាំ2023ជនសងសាយមានឈ្មោះយេតចាន់គ្រឹស្ណាភេទប្រុសអាយុ27ឆ្នាំស្នាក់នៅផ្ទះលេខ41ផ្លូវបេតុងភូមិអូបៃក្អមសង្កាត់អូបៃក្អមខណ្ឌសានសុកគាត់មានមុខរបរនៅផ្ទះបានចូលសារភាពនិងទទួលស្គាល់នៅកំហុសរបស់ខ្លួនតាមបៃអនុវត្តតាមនីតិវិធីបន្ទាប់ពីគេគេចវេះមិនទទួលខុសត្រូវក្រោយបង្កករគ្រោះថ្នាក់ចរាចរណ៍ ឲ្យអ្នកដតីស្លាប់ហើយក៏សូមបញ្ជាក់ផងដែរថាករណីរថយន្ត Hammer បុកមនុស្ស២អ្នកបੰដារស្លាប់ក្នុងរងរបួសធ្ងន់ម្នាក់នេះហើយរត់កិច្ចខ្លួននោះដោយអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមអរំស្នេហឯជួននរិនអគ្គស្នងការរងនិងជាស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកំឡាំងចំរៀងសាកាជាមួយនឹងកំឡាំងចំរៀងព្រមតាន់បានចេញស្រាវជ្រាវដោយយកចិត្តទុកដាក់បំផុតទើបរកឃើញរថយន្តកកនិងស្វែងរកអ្នកបើកបေါ် មកផ្ដានទិទុះទៅតាមព្រះច្បាប់យ៉ាង្មើងម៉ាត់បំផុត